ហើយតែមេឃឥតស្រឡះមេឃពោពងដែលដាំអាប់រស្មីចេញណាចេញបិទចិត្តស្នេហ៍បងហើយនឹងស្រីចិត្តមេត្រីអូននឹងរូបងគ្មានអ្វីអាចមកចងបងបងស្នេហ៍តែកាភ្លៀងតែកាភ្លៀងមែនខោបត់នេះអត់ទេ
យអុយបាត់ស្វីណាលេងផ្ទះចឹងលោកអើយនេះចង់និយាយថាបាត់សំដែងហ្នឹងមិនឃើញឲ្យអោបខ្ញុំចឹងអីគេសំដែងសោះតែខ្ញុំចូលចិត្តអត់អត់ទេមិញមិញចឹងនិយាយថាចេះមើលបងខ្ញុំមើលបាត់ទៅមើលបងពីគូដល់ពេលហើយមកអោបតឯងខ្ញុំផ្ទះអូអូប្រឡំអត់សុខចិត្តទេអត់ទេខ្ញុំមានអារម្មណ៍ថាមិញទេបាត់ចូលក្រោយបងប្របាក់វេទនាឈឺចាប់នេះវៃមកវៃណាបាត់នេះចឹងអត់ទេឈប់ឈប់ឈប់តែមិញអត់ដល់ហ្នឹងប៉ុន្តែមិញដោយសារកម្មវិធីរបស់យើង live ហើយមិញហ្នឹងដោយសារអភ័ក្រភ័ក្រអត់ណៃសាងកំហុសធំហ្មងហ្នឹងដែលកែបងថាបងពីអ្នកខ្ញុំថែមថែមថែមតែអត់ឯងមិញផ្ទះផ្ទះមិនទេផ្ទះផ្ទះកន្លែងណាមិញផ្ទះដល់ហ្នឹងផ្ទះដល់ហ្នឹងមិញមិញផ្ទះមិញមើលវាអត់ទាន់ចង់និយាយថាអើចាំបងរឿងគេឈឺចាប់ចេះហេះមើលអត់ទាន់ហ្នឹងឥឡូវស្វាន់ដាក់ចាំបងរកខុសហោត្រូវឲ្យអត់ណៃអូខេអើយើងកាត់មកសាច់កម្មគេផ្ទះឲ្យភ្លៀងពីភ្លៀងនោះសុំបញ្យល់សិនចង់និយាយថាឥឡូវមិញផ្ទះមិនចាមិញផ្ទះមិនមិញចេះមើលសູ້គាត់អោបមិនសិនអត់តន់ឃើញឈ្លោះគ្នាផងផ្ទះយោហ្មងណាដែរណាអោបទៀតស្រឡាញ់ស្រឡាញ់មេតាមេតាអូដល់ពេលអោបផ្ទះផ្លាច់តើបងចង់ដឹងថាហេតុការណ៍អីមិញស្រឡាញ់ស្រឡាញ់មេតាមិញអោបមិនទេធ្វើហ្នឹងបងខុនថ្មីរហូតតើតើក្រុមមេឃលើដីមានតែបងហើយនិងស្រីណែបងនឹងអូនអូយអត់ដៃអត់តបានអោបផងបាយគ្នាបាទហើយយើងជឿពេកអូនណាអូនឯងអូនឯងអូនឯងថ្ងៃក្រោយរៀនតាមបងបងប្អូនដែលមើល MV បទចម្រៀងណាបទស្នេហាខ្ញុំគួយគេផ្ទះទូប្រហែលអត់មានទេគេផ្ទះស្រឡាញ់ស្រឡាញ់ពីដងសូនឡងផ្លាប់បងផ្ទះស្រឡាញ់ផ្ទះស្រឡាញ់គេហៅខ្នាក់ខ្នក់ខ្នាញ់ក៏ប៉ុតចាខ្ញុំខ្ញុំបញ្យល់តែគេលោកបងប្អូនគាត់អត់យល់ថាមិនបត់ស្វីតផ្ទះគ្នាប៉ុតមិញហ្នឹងពួកផ្ទះគ្រឺទេមកដល់អត់ទេយើងមកដល់ញូសេឡង់យើងធម្មតាស្គាល់គ្នាយើងមិនជ្រៀវឆ្លោះឆ្លងគ្នាហ៎មិនមែនផ្ទះទៅខ្នាក់ខ្នក់ស្រឡាញ់ហ៎ខ្នាក់ខ្នក់ខ្នាញ់ស្រឡាញ់បងប្រុសពេលស្រឡាញ់បងទៀតអាឡូចាអត់ទេនិយាយសិនអាឡូជប់អើខួយបកបកស្រែសិនចាចង់និយាយថាចាបកបកស្រែទៅកាន់បងប្អូនយើងគាត់យល់មិនបាយជិះបងប្អូនយល់ច្រឡំមិនបត់ស្វីតគេផ្ទះបាទដោយសារប៉ែនេះគាត់ស្មានតែបាត់មកមែនតើចាចូលទួពេកចូលទួពេករកមកអោបខ្ញុំមែនតើខ្ញុំទេទៅអូចាប៉ុណ្ណឹងថ្ងៃក្រោយអត់ត្រូវធ្វើអញ្ចឹងមើលមកសុំគេរកគេរកអោបវិញរកអោបមិនមិញគេរកអោបមិនមិញម្ដងទៀតមើលខ្ញុំខ្លាចបាត់ដងទៀតតែជាងកើតបាត់ក្រោយបងឲ្យបងវាយកន្លែងពីហ្នឹងវាពាក់ព័ន្ធជាមួយនឹងច្បាប់ប៉ាខ្លាប់ប្លង់មួយហ្នឹងពាក់ព័ន្ធមួយច្បាប់វាអាចទៅដល់ផ្លាយគាត់ឈឺចាប់លើក្រោយយើងស្នេហាវិញបានអត់ចុះបាទបាត់ស្នេហាយើងផ្ទះគ្នាអញ្ចឹងបាត់មិនស្នេហាយើងអោបគ្នាវិញទៅបាទទៅចាំដោចាំបងចាំបងអ្នកកំណត់ឲ្យទៅបង director បងឲ្យរៀបឲ្យស្អាតបងបាទបងអ្នកកំណត់ឲ្យថ្ងៃក្រោយពាក់បិជើងពណ៌ហ្នឹងអាវពណ៌ហ្នឹងឲ្យស្រួមដៃឲ្យពណ៌ហ្នឹងទៀតមកហេពាក់លើជើងណែមើលស្រោមដៃគេបងណែណែអើពាក់លើជើងវិញដូចនេះអូរកឃើញម្ចាស់ស្រោមដៃពិតប្រកបហើយចឹងហ៎ណែហៅតែបងប្អូនអឺមែនទេអឺម៉េចបងឥឡូវខ្ញុំសុំសួរថាខាងណាម្ចាស់ពិតអូយណែពិតៗបងប្អូនគេជិះខាងណាម្ចាស់ពិតណែអត់ទេសំដែងនឹងបោះបងអីអញ្ចឹងសំជើងសំជើងមកពីទៅទិញនៅហាងតែមួយអត់ទេខ្ញុំអត់ទេខ្ញុំមានស្រោមមុខមួយទៀតអញ្ចឹងបាយស្រោមមុខស្អីទេខ្លួនពូម៉ាទិញស្រោមមុខទៅអីទឹកលុយចោលបងស្រីធំបងស្រីសួរអ្នកស្រីទី2ទៅតែពាក់លុយគេច្រើនពេកទៅពាក់លុយគេច្រើនពេកចាញ់ទៅបាត់មុខមែនគេច្រើនអត់ទេបាត់មុខចិត្តនេះបាត់អីចិត្តស្រោមនោះសំណាញ់នេះបាត់មុខគ្នាបន្តពេកបងស្រីមានស្រោមដៃមានស្រោមជើងគ្នាខ្លាចអត់ដល់គ្នាមានស្រោមមុខដល់មកថាចេះឈុតសៀងហៃទៅពេលឲ្យយើងច្រឡំតែងឹងដាក់មុខហ្នឹងអត់មានចេញសៀងហៃសោះខ្ញុំចងចាំឯបាត់ហ្នឹង
ស្រឡាញ់ស្រឡាញ់មេតាមេតាបួឯងមកហៅមកធ្វើអីបោះចូលឥឡូវរ៉េគ្នាឯងបន្ទាប់ពីយើងគ្នាក្នុងគ្នាឲ្យយើងសន្យាមួយគ្នាទៅចាបាទដល់វាសន្យាឯងបាទដល់វាសន្យានេះគ្រូសាសន្យាជាប់សន្យាមួយខ្ញុំដែរថ្ងៃមុននិយាយថាអីណែនៃបោះញ៉ាំអីទៅហៅប្អូនណាបងចាំទៅហ្នឹងពាក់បាយមួយពេលពាក់បាយមួយពេលទៅចាំទៅសបងប្អូនចឹងទីកុំភ្លេចអីតាមប៉ុណ្ណាមិញហ្នឹងខួចខួចផ្ទះពួកគាត់ត្រូវហើយត្រូវដល់មិញឡើងពីតើគាត់តើមានពួកគាត់ណាតើគាត់ម្នាក់ហ្នឹងតើមានអារម្មណ៍ថាអីមិនកំហុសហ្មងដល់ពេលស្ដាប់មិញដបងដល់ពេលត្រូវហើយត្រូវបងបានហើយគេកន្លងមកគេសម្ដែងសោះហេតុអីមកបន្លំគេកូនស្រីស្អាតស្អាតនេះហ៎ឡើងជូតជូតគេឡើងទឹមធំនេះធំដល់ពីពោះទី